ន្ទួតលក្ខណៈរុក្ខជាតិជាជលព្រឹកមានកម្ពស់ពី4ទៅ5 1ម៉ែត្រគល់រលោងមែកស្រួយក្រើមដោយសារស្នាមធាងរបេះជ្រុះស្លឹកតូដុះឆ្លាស់តុងរៀងពងក្រពើស្រួយចុងប្រវែងប្រហែល5ទៅ7សង់ទីម៉ែត្រទាំង3ទៅ5សង់ទីម៉ែត្រផ្កាតូចពណ៌ក្រហមព្រឿងជាចង្កោមចេញតាមដើមតាមមែកដែលមានស្នាមធាងរបេះផ្លែជាចង្កោមពណ៌លឿងតិចនៅផ្ទៃមានចង្អោមានគ្រាប់តែមួយកន្លែងដាំដុះច្រើនមានដាំនិងដុះនៅក្បែរផ្ទះសម្រាប់ហូបផ្លែនិងស្លឹកសម្រាប់ហូបជាបន្លែរសជាតិផ្លែមានរសជាតិជូរនិងផ្អែមសាប់ប្រើសម្រាប់ជាថ្នាំបំបាត់ស្រេកទឹកផ្នែកប្រើប្រាស់ឬស្ដាមស្លឹកនិងឬខាត់ឈាមរំលាយឈាមដុំធ្វើឲ្យឈាមរត់ស្រួលសមាសធាតុគីមី Vegnenic Products Lipids Glucides Acidicity Vitamin Kajungatenin 18 Saponin Acid Gallic ការព្យាបាលផ្លែជាថ្នាំត្រជាក់ព្យាបាលក្អកសំបកដើមព្យាបាលបូស្វាយរបួសចេញឈាមរមាស់ឈឺធ្មេញឈឺភ្នែករលាកត្រជាក់មានខ្ទុះក្អកមានស្លេស្ងោងូតសម្រាប់ព្យាបាលចែងថ្ងៃឬសនឹងសម្បរមានជាតិពុលព្យាបាលរោគសាស្បែកដោយដាំទឹកលាងពីលើកន្លែងរមាស់និងចែងថ្ងៃបើផឹកត្រូវប្រើកម្រិតតិចតួចដោយប្រុងប្រយ័ត្នព្រោះមានជាតិពុលស្លឹកព្យាបាលគ្រុនក្តៅស្ងោងូតព្យាបាលចែងថ្ងៃឈាមអញ្ចាញធ្មេញ